OK តែឥឡូវយើងចូលអនុវត្តលំហាត់ទី3ទាំងអស់គ្នាអញ្ចឹងគេឲ្យយើងប្រើប្រាស់ស្អីក៏បានទំហំណាក៏បានអឺឈ្មោះខ្លួនឯងមកចឹងរៀនពីការប្រើប្រាស់រចនាម៉ូដអក្សរអញ្ចឹង OK ឥឡូវយើងសេអក្សរអីវិញមក OK ខ្ញុំអានពាក្យនឹងមួយចឹងឥឡូវខ្ញុំបដូរប៉ុនយើងមកខ្ញុំដាក់ដល់ធំនេះទៅខ្ញុំដាក់ធំនេះមក OK នេះលំលំដដែលអញ្ចឹងយើងរៀនប្រើអក្សរយើងគឺយើងធ្វើយើងអនុវត្តទៅលើនេះ text effect and typography តែក្នុងនេះវាមានម៉ូដនេះយើងអាចរើសបាននេះម៉ូដផ្សេងៗរបស់យើងបាន OK គឺសារមួយណាឧទាហរណ៍យើងជួយចិត្តសផ្នែកឬយ៉ាងនេះជួយសួស្តីហើយអញ្ចឹងទៅខ្ញុំដាក់ក្រដាសដេកមកសិន OK ឥឡូវមកថាយើងចង់បានអក្សរបែបម៉េចយើងមើលរៀនយើងចង់បានអក្សរចេះមានសំណោមានអីចឹងណាអញ្ចឹងយើងរៀនប្រើប្រាស់អំពីលក្ខណៈសម្បត្តិរបស់វាទាំងអស់គ្នាភាសាអង់គ្លេសហៅថា property យើងចុចយើងទៅយើងដំបូងយើងទៅយកអក្សរកុំមានថាយើងចង់ដាក់អក្សរហ្នឹងមួយចុចលើអក្សរហ្នឹងមួយអក្សរនេះទៀតចុចលើអក្សរនេះទៀតយើងចង់អក្សររបស់នេះ OK នេះអក្សរចេះទីហោចង់តែដាក់អត់ទេយើងចង់មកអត់យើងទៅស្លេចអក្សរទាំងនោះចូលទៅអញ្ចឹងទី1គឺទាក់ទងនឹង outline អីគេគឺប្រកបជុំវិញ OK ដាក់ពណ៌លឿងជាងពណ៌ជុំវិញអក្សរវាគឺដូចជាលបងអញ្ចឹងណាពណ៌ខៀវពណ៌ខ្មៅអក្សរយើងខ្មៅដាក់ខ្មៅមើលឃើញពណ៌លឿងយើងឃើញមកវិញ OK តមកទៀតទាក់ទងនឹងអីគេ shadow គឺអីគេបាទ shadow គឺស្មៅវាពណ៌ខ្មៅស្មៅវាកើតឡើងនៅពេលដែលមានពន្លឺ OK វាស្មៅមកចំណែកស្មៅទៅនេះគឺជាស្មៅមកទាក់ទងអីទៀត reflection ហ្នឹងវាស្តៀងស្មៅដែរប៉ុន្តែវាមិនមែនជាស្មៅទេវាជាការឆ្លុះដូចឆ្លុះកញ្ចក់ណានេះចង់ឆ្លុះបែបនេះឆ្លុះបែបនេះនេះ OK ទាក់ទងទៀតទាក់ទងនឹង glow ទាក់ទងនឹងការដាក់អក្សរពណ៌ជុំវិញនេះ OK យើងស្លាយទៀតនេះទាក់ទងផ្សេងទៀតអញ្ចឹងយើងមកមើលការប្រើប្រាស់យើងមានប៉ុណ្ណឹងទាក់ទងការរចនាម៉ូដអក្សរទាក់ទងឆ្នៃអក្សរយើងណាវាមិនជា Word Art ទេវាជាអក្សរយើងសរសេរធម្មតាខុសពី Word Art ខ្ញុំមិនថាយើងអាចរចនាម៉ូដអក្សរឲ្យដូច Word Art យ៉ាងមួយដែលយើងចង់បានប៉ុន្តែវាមានតែទាក់ទងនឹងការលេខម៉ូដអក្សរទីទូទៅរបស់ OK អញ្ចឹងសម្រាប់ការប្រើប្រាស់ text effect នេះយើងមានប៉ុណ្ណឹងនៅរៀងទី3មួយទៀតយើងទាក់ទងនឹងការប្រើប្រាស់ក្នុងលំហាត់ទី3យើងអាចនេះការ copy និងការចម្លងយើងអាចនិយាយថា copy យើងចុចទីតាំងដែលយើងចង់បានយើង copy ទៅ paste នេះជាប់អក្សរវាមកយើងចុចមកហើយ copy ចុចមក paste OK យើង copy អក្សរយើងចង់បានយើងអាច copy ចេញពី Facebook copy ចេញពីកន្លែងផ្សេងផ្សេងបានទាំងអស់គ្នាឧទាហរណ៍ខ្ញុំប្រើពាក្យ cut cut មានថា cut ចេញ cut ហើយយើងមកដាក់វិញ paste ហើយបិទភ្ជាប់យើងអាចថារហូតបានណាយើងកាត់នេះត្រូវ paste format painter មានថាចម្លងអ្វីដែលយើងបានតុបតែងឧទាហរណ៍ខ្ញុំសរសេរអក្សរសដូចជាអញ្ចឹងខ្ញុំឃ្លាមកចោលទៅវាអក្សរសធម្មតាចេះតែខ្ញុំចង់ឲ្យអក្សរសមែនអក្សរសអក្សរសខចុះសខអញ្ចឹងតែខ្ញុំចង់ឲ្យវាដូចអក្សរសនេះខ្ញុំទៅយកអក្សរសខ្ញុំក៏គេ copy ប្រហែលហ្នឹងខ្ញុំអូសលើអក្សរខនេះមកអក្សរខយើងនឹងលោតដូចអក្សរសួងវិញបាទណាចឹងតកតងវីដេអូនេះយើងមានប៉ុណ្ណឹង OK យើងជួបនៅវីដេអូក្រោយទៀត។